សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលលេខ519សខលបានទទួលបានការឯកភាពដឹកកំពុងពោះពីសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រសួងសុខាភិបាលមានកិត្តិយសសូមជំរាបជូនសាធរជនទាំងអស់ឲ្យបានជ្រាបថាអង្គការសុខភាពពិភពលោកបានណែនការពីការរកឃើញវីរុសបំផ្លាញថ្មី B.1.1.229 នៅបណ្ដាប្រទេសមួយចំនួននៃទ្វីបអាហ្វ្រិកនឹងបានកំណត់ឈ្មោះថា Omicron ដែលត្រូវបានប្រកាសថាជាការប្ររួចបារំនៅក្នុងការរីកដាលនៃរោគ COVID-19 ប្រភេទបំលែងថ្មីដោយពិនិតឃើញស្ថានភាពបែបនេះក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសម្រេចហាមឃាត់អ្នកដំណើរឬអ្នកដែលបានឆ្លងកាត់ប្រទេសចំនួន10នៅទ្វីបអាហ្វ្រិក រូមៀនប្រវត្តិធ្វើដំណើរទៅប្រទេសទាំង10ក្នុងអំឡុងពេល3សัปดาห์មុនចូលមកប្រទេសកម្ពុជាធ្វើដំណើរចូលប្រទេសកម្ពុជាទាំងតាមផ្លូវអាកាសទាំងតាមផ្លូវគោកមួយរយៈសិនរហូតដល់មានការជូនដំណឹងជាថ្មីដើម្បីទប់ស្កាត់ការឆ្លងចូលកម្ពុជានៅពេលនៃ COVID-19 ប្រភេទ Omicron ដោយត្រូវចាប់អនុវត្តក្រោយ48ម៉ោងបន្ទាប់ពីចេញសេចក្តីប្រកាសព័ត៌មាននេះប្រទេសចំនួន10នោះរូមៀន ទ <tí> ី1ប៊ូស្វ ਾਨ ាទី2អេសវ៉ាតិនីទី3លេសូតូទី4មុំសម្ប៊ីណាមីប៊ីទី6អាហ្វ្រិកខាងត្បូងទី7ស៊ីមបាវ៉េទី8ម៉ាឡាវីទី9អង្គូឡានិងទី10ឡំបៀថ្ងៃច័ន្ទ10រោចខែក្តដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565រាជធានីភ្នំពេញថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2021 រដ្ឋមន្ត្រីក្រសួងសុខាភិបាលនឹងជាប្រធានគណៈកម្មការអន្តរក្រសួងដើម្បីប្រយុទ្ធនឹងជំងឺកូវីដ19ហត្ថលេខានឹងត្រាមមប៊ុនហេង